រសៀលថ្ងៃទី11ខែមិថុនាឆ្នាំ2024អាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់បានដឹកនាំអាយដាមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តទាំង21រូបធ្វើពិធីបួងសួងសុំសេចក្តីសុខសេចក្តីចម្រើនពីអង្គការឃ្លាំងមឿងនិងជំទាវខណ្ឌខៀវដើម្បីសុំការអនុញ្ញាតចូលបម្រើការងារជាសមាជិកក្រុមប្រឹក្សាខេត្តក្នុងអាណត្តិទី4នៃរដ្ឋសភាពិធីនេះក៏មានការអញ្ជើញចូលរួមពីលោកលឹមសុកតោអភិបាលរងនៃគណៈអភិបាលខេត្តមេបញ្ជាការកងកម្លាំងប្រដាប់អាវុធនិងថ្នាក់ដឹកនាំមន្ទីរអង្គភាពមួយចំនួនផងដែរកម្មវិធីបានដំណើរការទៅតាមទំនៀមទម្លាប់ដោយមានការរៀបចំរណ្ដាប់សែនប្រេនគ្រប់មុខមានទាំងម្ហូបអាហារស្លាមលូនំចំណីផ្លែឈើភេសជ្ជៈព្រមទាំងធ្វើពិធីថ្វាយទៀនធូបការភ្ញីប្រេងម្សៅនិងប្រះព្រំសុគន្ធវីរីរំលឹកដល់វិញ្ញាណក្ខន្ធនៃអង្គការឃ្លាំងមឿងនិងជំទាវខណ្ឌខៀវដែលជាវីរបុរសស្នេហាជាតិមានបារមីខ្លាំងពូកែស័ក្តិសិទ្ធិមកឋិតនៅផ្ដាល់សេចក្តីសុខសេចក្តីចម្រើនដល់អាយដាមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តពោធិ៍សាត់ទាំង21រូបក៏ដូចជាអាយដាមលោកជំទាវលោកលោកស្រីថ្នាក់ដឹកនាំខេត្តទាំងអស់មានសុខភាពល្អជួបតែសេចក្តីសុខនិងសម្រាប់ជោគជ័យគ្រប់ភារកិច្ចអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់បានបួងសួងសូមឲ្យបារមីលោកអង្ញាឃ្លាំងមឿងនិងលោកជំទាវខាន់ខៀវតាមជួយថែរក្សាឋានៈដឹកនាំគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនិងប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ឲ្យមានសេចក្តីសុខសេចក្តីចម្រើនមានលៀបយុស័កឲ្យបម្រើការងារជូនរាជរដ្ឋាភិបាលដែលមានសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រកបដោយជោគជ័យគ្រប់ភារកិច្ចប្រជាពលរដ្ឋមានមុខរបរបង្កបង្កើនផលទទួលបានភោគផលគ្រប់ទីកន្លែងនិងជៀសផុតពីជំងឺកាចសាហាវផ្សេងៗក្នុងឱកាសនោះអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តបានបន្លឺស្នូកងចំនួន3ដងដើម្បីជាសញ្ញាបើកទ្វារនាំសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអាណត្តិថ្មីចាប់ផ្ដើមចូលបម្រើការងារផងដែរ